នាព្រឹកថ្ងៃសុក្រទី17ខែកញ្ញាឆ្នាំ2021វេលាម៉ោង 8:00 នាទីគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានប្រជុំពីចម្ងាយក្រោមអធិបតីភាពរបស់ឯកឧត្តមកតិសង្ឃហបណ្ឌិតទេពងឿនប្រធានស្ដីទីព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដោយមានរបៀបវារៈដូចខាងក្រោម1. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី2ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មមាត្រា18ថ្មីនៃច្បាប់វិសោធនកម្មមាត្រា18នៃច្បាប់ស្តីពីសាវនកម្មនៃព្រះរាជាណាចក្រកម្ពុជាទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 2. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី3ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 3. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី3ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារធ្វើវិសោធនកម្មកិច្ចព្រមព្រៀងអាស៊ានបូក3ស្តីពីការត្រៀមបម្រុងអង្គការសង្គ្រោះបន្ទាន់ទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 4. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី8ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មមាត្រា123មាត្រា138មាត្រា162មាត្រា300មាត្រា343មាត្រា350មាត្រា363និងមាត្រា367នៃច្បាប់ស្តីពីការងារដែលត្រូវប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខចោសស្លាស់រកម៉ោស្លាស់0397/01ចុះថ្ងៃទី13ខែមីនាឆ្នាំ1997ទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 5. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី9ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 6. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី9ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 7. ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការទី9ព្រឹទ្ធសភាសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីការប្រកួតប្រជែងទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4 8. កំណត់របៀបវារៈនិងការបរិច្ឆេទសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4បន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានកំណត់យកថ្ងៃច័ន្ទទី20ខែកញ្ញាឆ្នាំ2021វេលាម៉ោង 8:00 នាទីព្រឹកដើម្បីបន្តសម័យប្រជុំលើកទី7ព្រឹទ្ធសភានីតិកាលទី4ដោយមានរបៀបវារៈដូចជាការប្រកាសទទួលស្គាល់សមាជិកព្រឹទ្ធសភាថ្មីនីតិកាលទី4ការបោះឆ្នោតជ្រើសរើសបំពេញសមាជិកគណៈកម្មការអប់រំយុវជនកីឡាធម្មការសាសនាវប្បធម៌វិចិត្រសិល្បៈនិងទេសចរព្រឹទ្ធសភានីតិកាលទី4និងពិនិត្យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ចំនួន7ដូចខាងលើនេះ